วัติระบบกรงประเสริฐในชนะมาปอนพรำบุญเลยหาสับพรำรถทับพิบาลบานจับดาวทเวกองปงไพในจอมกันดาลปรีจิตมดสมดในกันหลายมุ้ยได้ปัจจุบันเมียนชมุทาชนะหาไหวหายทเวกาสร้างซองรุ่ยในชนะมาปอนพรำบุญเลยหกสับได้เมียนจุ่มนวยอุปถัมปีประเทศบารังหายหนึ่งเก็บบานทเวพลอยปิติกรองพนมเป็งดอลกำปองผาทำไมดอยเมียนจมนุ้ยอุปทอมพิสหรัฐอเมริกประชาชนได้บานรุ่นในตินุคือปุกเกทเพกาในกำปองผาหนุพองได้เปกกำปองผาบานสร้างซองรูจหายเกบานหาวตีกรองหนุท้ากรองประเสริฐหนุสำหรับเพื่อเจียกากรุบจมปุ๊บใบดาจีดเด็กนองฉน้ำมาป้อนปรามบุญได้หกสบายគេចាប់ផ្ដើមធ្វើសន្តិគមឯករាជ្យហើយមានមនុស្សជាច្រើនបានមកដើរលេងកំសាន្តនៅទីនេះហើយនៅក្នុងឆ្នាំដដែលគេបានចាប់ផ្ដើមពង្រីកកំពង់ផែប៉ុន្តែពួកគេត្រូវបានឈប់នៅឆ្នាំ1970ពីព្រោះលន់ណុលបានដណ្ដើមអំណាចហើយបានមកកាន់កាប់ប្រទេសកម្ពុជានៅឆ្នាំ1970ដល់ឆ្នាំ1975គេប្រើកំពង់ផែសម្រាប់ដាក់អាវុធសម្រាប់ធ្វើសង្គ្រាមនៅថ្ងៃទី13ខែឧសភាឆ្នាំ1975ខ្មែរក្រហមបានកាន់កាប់ទីក្រុងប្រសែនុហើយនឹងខ្មែរក្រហមបានចាប់យកកប៉ាល់របស់សហរដ្ឋអាមេរិកដែលមានឈ្មោះថា SS Mayangues ជាកម្មករដែលធ្វើការនៅលើកប៉ាល់នោះហើយសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកដែលធ្វើឲ្យក្រុងប្រសែនុមានការខូចខាតយ៉ាងខ្លាំងរហូតដល់ពួកខ្មែរក្រហមប្រគល់កប៉ាល់និងមនុស្សទៅឲ្យសហរដ្ឋអាមេរិកវិញបន្ទាប់ពីសង្គ្រាមបានបញ្ចប់នៅឆ្នាំ1980គេបានចាប់ផ្ដើមសាងសង់ទីក្រុងសាជាថ្មីនៅឆ្នាំ1997រដ្ឋាភិបាលបានឲ្យកន្លែងសម្រាប់អង្គការដិនបូស្កូកម្ពុជាសម្រាប់ធ្វើសាលាបច្ចេកទេសនៅផ្លូវ O5 សម្រាប់យុវជនក្រីក្រនៅទីក្រុងនោះនិងមកពីខេត្តផ្សេងៗទៀតដែលនៅភាគខាងត្បូងនៃប្រទេសកម្ពុជានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2007ព្រះបាទនរោត្តមសីហនុបានយាងមកពីក្រុងប្រសែនុឯកឧត្តមស្បោងសារ៉ាត់បានទទួលព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងព្រះសង្ឃនិមន្តមកពីគ្រប់វត្តនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៅក្រុងប្រសែនុនិងលោកគ្រូអ្នកគ្រូសិស្សានុសិស្សហើយសាលាបច្ចេកទេសដិនបូស្កូក្រុងប្រសែនុផងដែរបើនិយាយពីសហរដ្ឋអាមេរិកនៅក្នុងក្រុងប្រសែនុវិញមានផ្សារជាច្រើនដែលអាចឲ្យយើងរកទិញរបស់របរជាច្រើនតាមតម្រូវការជាពិសេសមានឆ្នេរសមុទ្រកំពង់ផែដែលដឹកជញ្ជូនផលិតផលនិងនាំចេញទៅក្រៅប្រទេសថែមទៀតផងផ្សារកងកេងកំពង់សិលាឃ្លាំងលឺតូចទំនប់រលកពិភពថ្មីពេជ្រនិលប្រៃនប់មិត្តភាពរាត្រីរៀមរិញលឺក្រុងប្រសែនុធំសាមូដេរ៉ាសំរោងស្ទឹងហៅស្មាច់ដែនអារេងហើយក្រុងប្រសេនុគឺជាក្រុងធំបំផុតនៅប៉ែកខាងត្បូងនៃប្រទេសកម្ពុជាជាក្រុងប្រសេនុជាទីក្រុងដែលត្រូវបានបង្កើតថ្មីក្នុងឆ្នាំ1964គេបង្កើតក្រុងប្រសេនុគឺដើម្បីរំលឹកដល់ស្នាដៃរបស់ព្រះបាទនរោត្តមសីហនុឈ្មោះដើមរបស់ក្រុងប្រសែនុមុនឆ្នាំ1964គឺក្រុងកំពង់សោមក្រុងប្រសែនុជាទីក្រុងកំពង់ផែសមុទ្រធំជាងគេបង្អស់នៅឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាក្រុងប្រសែនុស្ថិតនៅពាក់កណ្ដាលចន្លោះប្រទេសថៃនិងប្រទេសវៀតណាមហើយទីក្រុងប្រសែនុគឺជាទីក្រុងសំខាន់ជាងគេនៅឈូងសមុទ្រថៃក្រុងប្រសែនុជាកន្លែងដែលគួរឲ្យចាប់អារម្មណ៍ណាស់សម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនានាផងដែរយោងតាមឯកសាររបស់ក្រសួងទេសចរនៃប្រទេសកម្ពុជាបានឲ្យដឹងថាក្នុងឆ្នាំ2006មានចំនួនភ្ញៀវទេសចរអន្តរជាតិប្រមាណជាង
32,000 អ្នកមកទស្សនាក្រុងប្រសេនុនៅខែមករាឆ្នាំ2007ព្រលានយន្តហោះនៅក្រុងប្រសេនុត្រូវបានបើកសម្ពោធដើម្បីឲ្យធ្វើការហោះហើរជាសំខាន់ពីក្រុងសៀមរាបក្រុងប្រសេនុហើយតាមគម្រោងនៃរាជរដ្ឋាភិបាលបានឲ្យដឹងថាព្រលានយន្តហោះនៃក្រុងប្រសេនុនឹងក្លាយជាព្រលានយន្តហោះអន្តរជាតិនៅឆ្នាំ2010មានរដូវរងាចាប់ពីខែវិច្ឆិកាដល់ខែកុម្ភៈនិងមានរដូវប្រាំងចាប់ពីខែមិថុនាដល់ខែឧសភារដូវភ្លៀងចាប់ពីខែមិថុនាដល់ខែតុលាទីក្រុងប្រសេនុគឺជាទីក្រុងដែលមានភ្លៀងធ្លាក់ច្រើនជាងគេប្រទេសកម្ពុជាយើងពីព្រោះមានភ្នំបូកគោឋិតនៅភាគខាងជើងនៅថ្ងៃដែលក្តៅបំផុតគឺនៅទីនោះក្រុងប្រសេនុមានកម្ដៅរហូតដល់35អង្សាសេហើយបើត្រជាក់ជាងគេវិញមានរហូតដល់20អង្សាសេហើយឆ្នេរសមុទ្រក្រុងប្រសេនុគឺជារមណីយដ្ឋានឆ្នេរសមុទ្រក្រុងប្រសេនុស្ថិតនៅក្នុងក្រុងប្រសេនុជាតំបន់ទេសចរដែលគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងខេត្តនេះក្រុងប្រសេនុគឺជាកន្លែងដែលគួរឲ្យចាប់អារម្មណ៍ណាស់សម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិក្រុងប្រសេនុគឺជាទ្វីបដ៏តូចមួយដែលមានឆ្នេរសមុទ្រជាច្រើនហើយស្ថិតនៅក្នុងតំបន់ត្រូពិចក្តៅហើយសើមដែលស្ថិតនៅភាគខាងលិចនិងភាគខាងត្បូងដែលមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតជាច្រើនចំណែកឯភាគខាងលិចឈៀងខាងត្បូងមានកំពង់ផែពាណិជ្ជកម្មចំពោះឆ្នេរសមុទ្រនៅតាមបណ្ដោយទីក្រុងដែលចេញពីភាគខាងជើងទៅភាគខាងត្បូងមានដូចជាឆ្នេរជ័យជំនះឆ្នេរកោះពុះឆ្នេរឯករាជ្យឆ្នេរសខាឆ្នេរអូជាទៀលនិងឆ្នេរអូត្រេសក្រុងប្រសេនុជាខេត្តមួយដែលមានសោភ័ណភាពស្រស់ស្អាតណាស់មូលហេតុដោយសារតែក្រុងប្រសេនុមានទីកន្លែងកំសាន្តពិសេសពិសេសដែលទាក់ទាញអារម្មណ៍ភ្ញៀវទេសចរជាតិនិងអន្តរជាតិហើយឆ្នេរសមុទ្រដ៏ស្រស់ស្អាតមានដូចជាឆ្នេរសមុទ្រឯករាជ្យអូតែល5-2ជាន់ឆ្នេរសខាឆ្នេរអូជាទៀលឆ្នេរអូត្រេសឆ្នេរហាវ៉ៃឆ្នេរមលុបជ្រៃទឹកធ្លាក់ក្បាលឆាយជាដើមចំពោះឆ្នេរសមុទ្រនៅតាមបណ្ដោយទីក្រុងដែលចេញមកពីភាគខាងជើងទៅភាគខាងត្បូងមានដូចជាឆ្នេរជ័យជំនះឆ្នេរកោះពស់ឆ្នេរឯករាជ្យឆ្នេរសខាឆ្នេរអូជាទៀលជាដើមទេសភាពតំបន់ឆ្នេរនៅក្រុងប្រសេនុឆ្នេរសមុទ្រដែលមានការពេញនិយមជាងគេនៅក្នុងចំណោមឆ្នេរសមុទ្រជាច្រើននោះគឺឆ្នេរអូជាទៀលឆ្នេរសុខាឆ្នេរឯករាជ្យនិងឆ្នេរជ័យជំនះឆ្នេរទាំងនេះអាចភ្ញៀវទេសចរអាចមុជទឹកនៅក្បែរកោះសម្រាប់លំហែកាយនិងការស្ទូចត្រីកំសាន្តសម្រាប់ដំណើរកំសាន្តទៀតផងមានមនុស្សជាច្រើនដែលតែងតែទៅទស្សនានៅទីនោះជារៀងរាល់ថ្ងៃមិនដែលមានថ្ងៃណាអត់នោះទេជាពិសេសភ្ញៀវទេសចរអន្តរជាតិព្រមទាំងបងប្អូនខ្មែរយើងនៅក្រៅស្រុកនិងក្នុងស្រុកដែលមកទស្សនានៅទីនេះផងដែរដើម្បីមកដល់ក្រុងប្រសេនុយើងត្រូវធ្វើដំណើរឆ្លងកាត់តាមផ្លូវជាតិលេខ4ចំពោះផ្លូវវិញគឺមានភាពងាយស្រួលក្នុងការធ្វើដំណើរទៅវិញទៅមករមណីយដ្ឋានដែលជាទីចាប់អារម្មណ៍ជាងគេនៅក្នុងក្រុងប្រសេនុគឺឆ្នេរអូជាទៀលនៅទីនោះមានភ្ញៀវទេសចរទៅលេងយ៉ាងច្រើនកកកបំផុតជាពិសេសថ្ងៃឈប់សម្រាកពីការងារថ្ងៃបុណ្យទាននិងថ្ងៃចុងសប្តាហ៍ពួកគេតែងតែទៅលេងនៅទីនោះដោយមានអ្នកខ្លះជួលតូបឬក៏អង្គុយសម្រាកលំហែកាយនៅក្រោមដើមឈើជាលក្ខណៈគ្រួសារឬក៏មិត្តភក្តិនិងអ្នកធ្វើការដែលមានភាពសប្បាយរីករាយនិងបំបាត់អស់ទុកកង្វល់ទាំងអស់ម្យ៉ាងទៀតស្ពានដែលទើបតែកសាងឡើងពីឆ្នេរសមុទ្រដីគោកតភ្ជាប់ទៅនឹងកោះពស់មានភាពស្រស់ស្អាតហើយស្ពានថ្មីទើបតែសាងសង់នោះមានឈ្មោះថាស្ពានដេជោមរកតការធ្វើស្ពានភ្ជាប់ពីដីគោកទៅទីកោះដែលមានគម្រោងសាងសង់សន្តាគារឬក៏អូតែលនៅទីនោះដើម្បីធ្វើការអភិវឌ្ឍផ្នែកទេសចរនៅទីក្រុងប្រសេនុឲ្យកាន់តែមានភាពរីកចម្រើនជាងមុនថែមទៀតឆ្នេរសមុទ្រក្រុងប្រសេនុជាឆ្នេរដែលមានខ្សាច់សក្បុសស្រស់ស្អាតបំផុតដែលបានចាក់ចូលគ្នាគឺជាឆ្នេរស្អាតខ្នាតអន្តរជាតិនៅទីនោះមានខ្ទមសម្រាប់ជួលមានតម្លៃសមរម្យដើម្បីសម្រាប់លំហែកាយទៀតផងក្រៅពីនោះក៏មានអាហារសមុទ្រពិសេសផងដែរមានដូចជាក្តាមបង្គាមឹកត្រីជាដើមទឹកសមុទ្រមានពណ៌ខៀវស្រងាត់
ត្រជាក់ស្កំស្កៃអាចឲ្យភ្ញៀវទេសចរចុះមួយលេងទឹកបានមានជួលពងហែលទឹកជីម៉ូតូទឹកឬក៏អង្គុយលេងលើឆ្នេរលើដីខ្សាច់លេងបាល់លេងសីអ្នកខ្លះទៀតរកកូនខ្យងតូចតូចជាការកំសាន្តផ្សេងផ្សេងគ្នាអ្នកខ្លះទៀតមកពីតំបន់ឆ្ងាយឆ្ងាយអត់បានដឹងថាទឹកសមុទ្រមានរសជាតិប្រៃល្វីងទេក្រោយពីការលេងកំសាន្តនៅលើឆ្នេរក៏មានជួលអូបោឬក៏ទូកម៉ាស៊ីនទៅលើកោះផងដែរជាពិសេសភ្ញៀវទេសចរអន្តរជាតិអ្នកដែលបានទៅដល់កោះតែងតែថតរូបនៅតាមឆ្នេរសមុទ្រឬក៏នៅរមណីយដ្ឋានដទៃទៀតទុកជាអនុស្សាវរីយ៍ផងដែរប្រសិនបើអ្នកចង់ធ្វើដំណើរកំសាន្តឲ្យសប្បាយនោះសូមកុំភ្លេចរមណីយដ្ឋាននៅខេត្តព្រះសីហនុពិសេសឆ្នេរសមុទ្រក្រុងព្រះសីហនុពេលអ្នកមកដល់អ្នកនឹងមានអារម្មណ៍ថាបាត់អស់ទុកកង្វល់គឺមានតែភាពសប្បាយរីករាយជានិច្ចតែម្ដង